ព្រះស្បូវជាថនិកសត្វតិណាសីមួយប្រភេទដែលមានមាឌធំជាងគេយើងអាចសម្គាល់វាបានដោយសាររូបរបស់វាមានពណ៌ប្រផេះស្ទើរក្រមៅព្រះស្បូវវាអាចរស់នៅគ្រប់ទីជម្រកទាំងអស់រួមមានព្រៃស្រោមព្រៃពាក់កណ្ដាលស្រោមនិងព្រៃរបោះ ព្រះស្បូវជាសត្វចូលចិត្តរកស៊ីចំណីនៅពេលព្រលប់និងពេលព្រលឹមហើយសម្រាកនៅពេលថ្ងៃនៅតាមព្រៃក្រាស់ៗព្រះស្បូវត្រូវបានគេសង្កេតឃើញថាចូលចិត្តស៊ីស្លឹកឈើត្រួយឈើផ្លែឈើជ្រុះនិងស្មៅ លើពីនេះទៅទៀតព្រះស្បូវចូលចិត្តស៊ីដីច្រាប់ជាពិសេសព្រះស្បូវឈ្មោលក្នុងពេលកំពុងលូតលាស់ស្នែងហើយជារៀងរាល់ឆ្នាំរដូវជំរុះស្នែងរបស់ព្រះស្បូវឈ្មោលប្រព្រឹត្តទៅនៅក្នុងចន្លោះខែកក្កដានិងកញ្ញា ព្រះស្បូវឈ្មោលមានចរិតកោងកាចនៅក្នុងរដូវបន្តពូជតែងតែជួលគ្នាយកឈ្នះចាញ់ដើម្បីគ្រប់គ្រងនិងកាន់កាប់តំបន់និងយកមីងីដែលខ្លួនពេញចិត្ត ព្រះស្បូវឈ្មោលវាការពារទឹកដីរបស់ខ្លួននិងទាក់ទាញមីងីដោយការបណ្ដើរសម្លេងនិងហាត់ក្លិនព្រះស្បូវញីកាត់កូនម្ដងបានតែមួយក្បាលប៉ុណ្ណោះ ពីពពុះអរិយពេលប្រាំបីខែកូនប្រស្បូវនៅជាមួយម្ដាយរបស់វារយៈពេលពីរឆ្នាំប្រស្បូវវាបានដើរតួយ៉ាងសំខាន់នៅក្នុងប្រព័ន្ធអេកូឡូស៊ីតាមរយៈការពង្រីកគ្រាប់ពូជនៅក្នុងដែនជម្រករបស់វា ព្រះស្បូវជាប្រភេទសត្វដែលស្ថិតនៅក្នុងក្រុមមានដោយបង្គួរប្រភេទសត្វនេះកំពុងទទួលរងគ្រោះថ្នាក់ដោយសារការបរបាញ់យកសាច់ធ្វើម្ហូបអាហារនិងស្នែងស្បែកនិងឆ្អឹងដើម្បីធ្វើពាណិជ្ជកម្ម